ព្រោះមេរៀនថ្ងៃនេះគ្រូគ្រាន់តែចង់បង្ហាញឲ្យឃើញថាតើសំណេរអង់គ្លេស diplôme ហើយនិងសំណេរអង់គ្លេសបាក់ឌុបវាខុសគ្នាហ្មិចអានេះយើងមើលឃើញអានេះទេបើមិនឃើញកុំអីណាចាំគ្រូអានឲ្យស្ដាប់ហឹមអានេះយើងអានថាម៉េចហឹម Professional English Writing Series. Okay អាហ្នឹងមានន័យថាសំណេរអង់គ្លេសផ្លូវការឬក៏ស្តង់ដាមិនទៅសេនឹងក៏បានដែរកូនគ្រូគ្រាន់បញ្យល់អូនអូនទៅសេតែពាក្យណាពិបាកទៅបានហើយអញ្ចឹងមេរៀននេះលោកគ្រូរៀបចំឡើងនៅក្នុងគោលបំណងផ្ដោតសំខាន់តែទៅលើ diplôme និងបាក់ឌុបទេយើងនេះសិតតែអ្នកបាក់ឌុបទាំងអស់ក៏ប៉ុន្តែបីនោះហ៊ូដេលេ អត់អីទេហ៊ូដេលេក៏យើងរៀនបានដែរពាក្យថារៀនមិនហ៊ូដេលេទេហ៊ូដេលេតែអ្នករៀនអញ្ចឹងផ្ដោតសំខាន់តែទៅលើ diplôme និងបាក់ឌុបទេដូច្នេះមានន័យថាអឺគុណម្ចាស់បងប្អូនដែលគាត់មើលវីដេអូនេះពេលក្រោយបើថាមិនមែន diplôme មិនមែនបាក់ឌុបមិនបាច់មើលក៏បានដែរហើយជាមេរៀនមួយដែលសំខាន់មិនសូវមានអ្នករៀនទេអូនអញ្ចឹងថ្ងៃនេះយើងរៀនទាក់ទងមួយ paragraph writing នេះយើងអាចអានភ្ជាប់ paragraph writing versus essay writing master class អញ្ចឹងផ្ដោតសំខាន់តែទៅលើ paragraph writing ហើយនឹង essay writing អានេះយើងមិនបាច់ខ្វល់ទេអានេះអានេះឈ្មោះ Mr. Nang ហើយនេះការបង្រៀនរបស់យើងគឺនៅឆ្នាំ2026មុននឹងបែកគ្នាបាក់ឌុបឥឡូវយើងទៅតែម្ដងថងនេះយើងអាចកត់ត្រួសត្រាសណាអញ្ចឹងយើងមិនតន់ចូលជ្រៅទៅលើ paragraph writing ហើយនិង essay writing ទេតែយើងមកមើលត្រួសត្រាសច្បាល់ច្បាល់សិនព្រោះមេរៀនថ្ងៃនេះគ្រូគ្រាន់តែចង់បង្ហាញឲ្យឃើញថាតើសំណេរអង់គ្លេស diplôme ហើយនិងសំណេរអង់គ្លេសបាក់ឌុបវាខុសគ្នាហ្មិចអញ្ចឹងយើងទៅសេតែអាពាក្យណាពិបាកបានហើយសេបកប្រែខ្មែរគ្រូចង់និយាយអញ្ចឹងអញ្ចឹងមេរៀននេះផ្ដោតសំខាន់គ្រាន់តែបង្ហាញឲ្យឃើញថាតើសំណេរអង់គ្លេស diplôme ហ្នឹងហើយនិងសំណេរអង់គ្លេសសម្រាប់បាក់ឌុបវាខុសគ្នាហ្មិចជាទូទៅសំណេរយើងទៅសេអាពីរហ្នឹងទី1គឺ paragraph writing ទី2 essay writing អញ្ចឹងវាមានពីរហ្នឹងជាមើលវាវាខុសគ្នាហ្មិចអានេះមិនតន់ជាមេរៀនផ្លូវការទេណាកាលណាគេនិយាយពី paragraph writing មានន័យថា one paragraph សរសេរតែមួយកថាខណ្ឌ paragraph ហ្នឹងមានន័យថាកថាខណ្ឌអញ្ចឹងសរសេរតែមួយកថាខណ្ឌហើយក្នុងមួយកថាខណ្ឌនោះ one main idea គឺមានគំនិតសំខាន់តែមួយអន្តតនេះមានគំនិតសំខាន់តែមួយបន្ទាប់មក supporting sentences explain the main idea ប្រយោគគ្រប់គ្រងឬក៏គំនិតគ្រប់គ្រងទាំងប៉ុន្មាន គឺគ្រប់គ្រងតែទៅលើគំនិតសំខាន់មួយនោះអានេះខ្លីៗណាអញ្ចឹងមានន័យថាកាលណាគេនិយាយពី paragraph writing ប្រែថាសំណេរកថាខណ្ឌអញ្ចឹងសំណេរកថាខណ្ឌគឺមានតែមួយកថាខណ្ឌហើយមួយកថាខណ្ឌនោះគឺមានគំនិតសំខាន់តែមួយទេ មានន័យថាគំនិតគ្រប់គ្រងទាំងប្រមាណនោះត្រូវតែគ្រប់គ្រងទៅលើគំនិតសំខាន់តែមួយនោះអានេះប៉ុណ្្នឹងសិនកុំអាលថាមើលរូបរាងអីវាយ៉ាងម៉េចបន្តិចទៀតគ្រូអីមើលហើយតែមកមើលអាខាងនេះសិនមកមើលខាងនេះអានេះគឺ essay writing អញ្ចឹងគេដាក់ថា several paragraphs មានប្រមាណកថាខណ្ឌ several នេះយើងអាចប្រែថា3 4អញ្ចឹង several paragraph អាចថា3 4កថាខណ្ឌប៉ុន្តែគេដាក់ថា usually 5ជាទូទៅមាន5កថាខណ្ឌអញ្ចឹងកាលណាគេនិយាយពី essay writing នេះ5កថាខណ្ឌគឺស័ក្តិសមបន្ទាប់មកគេដាក់ថា5កថាខណ្ឌនោះមាន one main topic គឺមានប្រធានបទសំខាន់មួយអត់ខុសគ្នាណាមានប្រធានបទសំខាន់មួយអញ្ចឹងអាពាក្យថា thesis នេះមានន័យថាប្រធានបទឬក៏ប្រហែលថាចម្បងឬក៏សំខាន់អានេះ thesis. Okay មើលឃើញ Facebook ដាក់ពណ៌សអញ្ចឹងគឺវាសឹកអត់ឃើញ អូអូអត់ប្រាប់គោមយូរហើយអូជាប់បាត់ហើយអត់ឃើញអក្សរបាត់ហើយ សស្លែកសព្រីងម៉ៃឈុត អន្តតាគ្រូខំភ័យមិនលេចនិយាយកកោកហើយនិយាយដល់ណាហើយមិញដល់កន្លែង one main topic ហើយនឹង thesis អញ្ចឹង thesis កន្លែងនេះយើងប្រែថាចម្បងឬក៏សំខាន់វាអាចប្រែផ្សេងប៉ុន្តែកន្លែងហ្នឹងយើងប្រែអញ្ចឹងមកចម្បងឬក៏សំខាន់ អញ្ចឹងមានន័យថាកាលណាគេនិយាយអំពី essay writing, essay writing នេះដូចប្រភេទតែងសេចក្តីខ្មែរយើងអញ្ចឹងជាប្រភេទអត្ថបទធំអញ្ចឹងអាហ្នឹងជាប្រភេទអត្ថបទធំបើយើងប្រៀបធៀបមកចង់ស្តៀងជាមួយនឹងតែងសេចក្តីតែតែងសេចក្តីរបស់យើងវាធំជាងនឹងទៀតបន្តមកនេះយើងមើលមិញមាន five paragraph ប្រហែលជាប៉ុណ្ណឹងហើយពិភាក្សាតែទៅលើប្រធានបទធំមួយខុសពីនេះអត់ទេកន្លែងហ្នឹងអានេះគំនិតសំខាន់មួយដល់ពេលអានេះប្រធានបទប្រធានបទធំមួយបន្ទាប់មកគេថា each body paragraph has one main idea នៅក្នុងកថាខណ្ឌតួសេចក្តី body paragraph នេះ body paragraph ថាកថាខណ្ឌតួសេចក្តីគឺគ្រប់កថាខណ្ឌទាំងអស់វាមានគំនិតសំខាន់មួយអិនប្រែតែអានឹងតែប៉ុណ្្នឹងសិនតែបានហើយព្រោះពេលរៀនទៅយើងដឹងច្បាស់ពេលរៀនទៅបានដឹងអានេះគ្រូគាត់ណាបង្ហាញត្រួសត្រាសសិនដើម្បីប្រៀបធៀបឲ្យឃើញអំពីសំណេរ diplôme ហើយនិងបាក់ឌុបសម្រាប់មុខវិជ្ជាអង់គ្លេសអន្តោះមើលបន្តទៀតបន្តមកគេថា all body paragraph support the same main topic. អឺឥឡូវអញ្ចឹងគ្រូបញ្ជាក់ទៅនេះអានេះមានថារាល់កថាខណ្ឌតួសេចក្តីទាំងអស់គឺវានឹងគ្រប់គ្រងទៅលើ main topic. អញ្ចឹងមានន័យថាអញ្ចេះក្នុងកថាខណ្ឌទាំងអស់មានប្រមាណមាន5 5បូកបញ្ចូលគ្នាបានគេហៅថា essay writing. អញ្ចឹងយើងគិតអញ្ចេះវិញថា5កថាខណ្ឌអាកថាខណ្ឌទី1យើងអត់យល់ទេវាជាសេចក្តីផ្ដើមកថាខណ្ឌចុងក្រោយវាជាប្រភេទបញ្ចប់សេចក្តីតាអា3កថាខណ្ឌនោះមានន័យថា3កថាខណ្ឌកណ្ដាលគេហៅថាជា body paragraph. អញ្ចឹងក្នុង3កថាខណ្ឌនោះវាមានគំនិតសំខាន់រៀងរៀងខ្លួនមិនតាន់បានទេអញ្ចឹងក៏ដឹងអញ្ចឹងសិនវាមានគំនិតសំខាន់រៀងរៀងខ្លួន ហើយអាគំនិតសំខាន់ទាំងអស់នោះគឺវាគ្រប់គ្រងទៅលើប្រធានបទមួយអញ្ចឹងវាស្តៀងនឹងតែងសេចក្តីខ្មែរយើងដែលយើងរៀនថ្មីថ្មីមកអានេះគ្រូប្រៀបធៀបឧទាហរណ៍ថាគេនិយាយអំពីយុវជនជាគន្លឹះនៃការអភិវឌ្ឍជាតិយើងមិនត្រូវរៀបចំគំនិតសំខាន់មែនទេអញ្ចឹងអាគំនិតសំខាន់1 2 3 4របស់យើងហ្នឹងវាគ្រប់គ្រងតែទៅលើអាពាក្យយុវជន ជាគន្លឹះនៃការអភិវឌ្ឍជាតិតែមួយនោះឯងអញ្ចឹងអាគំនិតដែលធំនោះអាប្រធានបទដែលធំនោះគេហៅថាជា main topic. ឥឡូវនេះយើងកុំអាលខ្វល់ថា body paragraph នេះអាម៉េចទៅសេអាម៉េចយើងកុំអាលខ្វល់គ្រូគ្រាន់តែប្រៀបធៀបឲ្យឃើញថា paragraph នេះទៅសេពីប្រមាណកថាខណ្ឌ1ហើយអានេះយើងទៅសេប្រមាណកថាខណ្ឌ5គាត់ដឹងប៉ុណ្្នឹងសិនបានអានេះដោយសារគ្រូងាយស្រួលនៅក្នុងការប្រៀបធៀបឥឡូវនេះគ្រូឲ្យមើលអានេះមួយអានេះប្រហែលជានៅក្នុងទូរស័ព្ទមើលអត់សូវច្បាស់ទេ តែគ្រូគ្រាន់តែឲ្យមើលរូបប៉ុន្តែយើងអស់នេះមើលឃើញទេយើងមើលអានេះគេហៅថាជា paragraph writing ឬ essay writing តាមយើងរៀនមិញណាយេអញ្ចឹងអានេះយើងហៅថាជា paragraph writing. យើងមើលប្រធានបទគេនេះគេដាក់ the importance of education in your life សារៈសំខាន់នៃការអប់រំក្នុងជីវិតរបស់អ្នកអញ្ចឹងគេឲ្យយើងសរសេរជាកថាខណ្ឌអាសរុបប៉ុណ្ណនេះរូបរាងប៉ុណ្ណនេះយើងកុំអាខ្វល់វាគ្រាន់តែខ្វល់រូបរាងសិនប៉ុណ្ណឹងគេហៅថាមួយកថាខណ្ឌឬក៏គេហៅថាជា paragraph writing. មិនតាន់បានទេអញ្ចឹង OK ក៏ស្គាល់រូបរាងវាសិនកុំអាឆេវឆាវមួយមួយអូនតាមឲ្យតន់តែយើងមើលអានេះវិញអានេះគឺជាវិញ្ញាសាអង់គ្លេសដែលចេញនៅឆ្នាំ2025វាចេញមកស្តៀងហ្នឹងនេះគ្រូដាក់ថាវិញ្ញាសា2025តែពិតអត្ថភើនេះគ្រូបោះពុំហើយហើយគ្រូស្រង់វិញ្ញាសាអង់គ្លេសដែលធ្លាប់ចេញកន្លងមកហើយហើយយើងដាក់វិញ្ញាសាអង់គ្លេសបន្ថែមអានឹងសម្រាប់សំណេរប៉ុន្តែយើងមើលរូបរាងឥឡូវនេះគ្រូគ្រាន់តែឲ្យមើលរូបរាងឯងយើងមើលអានេះសរសេរប៉ុណ្ណេះចុះបន្ទាត់មកមួយអានេះយើងយក style ខ្មែរឬក៏ style អាស៊ីយើងព្រោះបើបើអង់គ្លេសគេមិនបាច់ចូលបន្ទាត់អញ្ចឹងក៏បានដែរគេដាក់ខាងនេះប៉ុន្តែអានេះគេត្រូវកម្លាតចុះក្រោមតែនៅពេលដែលយើងសរសេរប្រឡងបាក់ឌុបយើងសរសេរបែបខ្មែរអញ្ចឹងមកអូនតានេះអញ្ចឹងសរសេរចូលបន្ទាត់ដូចយើងសរសេរតែងសេចក្តីអញ្ចឹងយើងមើលអានេះអានេះគេហៅថាកថាខណ្ឌទី1យើងកុំអាស្គាល់វាជាស្អីមកដល់អានេះកថាខណ្ឌទី2ដល់អានេះទី3ដល់អានេះទី4អាចុងក្រោយនេះ ទី5ហើយនេះនេះអញ្ចឹងយើងរាប់មកមានប៉ុន្មានកថាខណ្ឌមាន5កថាខណ្ឌអញ្ចឹងអា5កថាខណ្ឌបញ្ចូលគ្នានេះដែលគេហៅថាជា essay writing ជាប្រភេទអត្ថបទធំឬក៏ជាអត្ថបទតែងសេចក្តីហើយកថាខណ្ឌទាំងអស់ហ្នឹងវាពិភាក្សាទៅលើប្រធានបទមួយដែលគេឲ្យឈ្មោះថា important of English language. Okay, ឥឡូវស្គាល់រូបរាងវាណា okay គ្រាន់តែស្គាល់អាហ្នឹងសិនទៅបានហើយមេរៀននេះគឺនិយាយតែរឿងស្គាល់ទេអូនអូនគឹមឡាងអានតិចមើល Cambodian National Exam Context. Okay, Cambodian National Exam Context. អញ្ចឹងមានន័យថាអានេះវាគេបង្ហាញអំពីការប្រឡងថ្នាក់ជាតិនៅប្រទេសកម្ពុជាឬក៏ឬក៏សិស្សកម្ពុជានេះប្រឡងថ្នាក់ជាតិនៃសិស្សកម្ពុជាយើងមើលថ្នាក់ diploma examination កាលណា diploma យើងច្រើនតែសំដៅទៅលើអឺកាលណា diploma គឺថ្នាក់ទី9ដល់ពេលអានេះគេហៅបាក់អីអឺហឹមភាសាបារាំងមិន bac deux លេខ2ហ៎ bac un លេខ1ពេល bac deux លេខ2តែយើងយើងច្រើនណាបាក់ឌុបបាក់ឌុបហើយទៅសេអញ្ចឹងបណ្ដោយបាក់ឌុប examination ជាទូទៅអាអាកាលណាគេនិយាយនេះគេហៅបាក់ឌុបហើយហើយវាសំដៅទៅលើ grade 12ថ្នាក់ទី12អញ្ចឹងអានេះចំណុចសំខាន់ថ្ងៃហ្នឹងអាមិញអាសេមួយសាមយើងអាចបំភ្លេចចោលខ្លះតែគ្រូប្រៀបធៀបឲ្យឃើញថាតើសំណេរអង់គ្លេសរវាង diploma ហើយនិងបាក់ឌុបវាខុសគ្នាយ៉ាងម៉េចថ្ងៃនេះនិយាយខ្មែរសុទ្ធទៅយើងបានលឿនបន្តិចយើងមើលអានេះគេដាក់ student write ដល់នេះអាននេះមើលអា3នេះ One paragraph only, around 80 to 100 words. ហឹម Develop one main idea. Okay, អរគុណអូនអញ្ចឹងនៅក្នុងសំណេរកថាខណ្ឌឬក៏ដែលយើងហៅថា paragraph writing អានេះផ្នែកខាង paragraph writing ណាជាទូទៅវាមានតែមួយកថាខណ្ឌហើយសរសេរចន្លោះពី80ទៅ100ពាក្យ around ហ្នឹងប្រហែលណាប្រហែល80ទៅ100ពាក្យអូនជាទូទៅ diploma ឥឡូវគេដាក់ប៉ុន្មានអូនដល់នេះថ្ងៃមុន80មែនទេអញ្ចឹងទំនងជាមេរៀននេះវាត្រូវហើយ អញ្ចឹងកាលណា diploma គេច្រើនឲ្យសរសេរត្រឹម80ទៅ100ពាក្យតែយើងសរសេរពេលខ្លះអត់សូវបានទៀតហើយនៅក្នុងកថាខណ្ឌមួយនោះនិយាយតែគំនិតសំខាន់មួយអាគំនិតសំខាន់នេះគ្រូអត់តន់ចង់ឲ្យផ្ដោតសំខាន់ទេអូនគាត់ដឹងថាប្រវែងរបស់វាទី1តែមួយកថាខណ្ឌទី2គឺប្រហែលជា80ទៅ100ពាក្យដល់ពេលបាក់ឌុបអូនជូលីអាននេះមើលអូនអា4នេះ Right. Write one essay. At least 180 words. Usually five paragraphs. Development several main ideas. Okay, អូនចាំមើលខាងនេះជាប្រភេទ essay writing ឬក៏សំណេរអង់គ្លេសសម្រាប់ថ្នាក់ diploma អញ្ចឹងអាថ្នាក់បាក់ឌុបវាលឺឆ្កែពុះហ៊ូហ៊ូនោះអូនអញ្ចឹងអានេះមានន័យថានៅក្នុងថ្នាក់បាក់ឌុបគេឲ្យយើងសរសេរ one essay writing ជាប្រភេទសំណេរធំគេអានថា at least 180 words យ៉ាងហោចណាស់ at least យ៉ាងហោចណាស់សរសេរវាទុកទៅយ៉ាងហោចណាស់180ពាក្យតែបើដំបងដំបងនោះប្រហែលឆ្នាំមុននោះបើប្រហែលឆ្នាំមុននោះគ្រូស្លាប់ឃើញសំណេរខ្លះគេដាក់ក្រោមក្រោម180ពាក្យអាចមានដែរណាករណីហ្នឹងណានៅចាំគ្រូបញ្ជាក់បន្ថែមអញ្ចឹងបើគេដាក់បែបនេះមានន័យថាសរសេរយ៉ាងហោចណាស់180ពាក្យមានន័យថាលើស180ពាក្យ okay ហើយសរសេរជាទូទៅ5កថាខណ្ឌ5 paragraph អញ្ចឹងមានន័យថាដើម្បីសរសេរអា essay writing បានត្រូវតែយកអានេះគុណនឹងប៉ុន្មានគុណនឹង5ខុសគ្នាឆ្ងាយមែនទេហើយបើសិនជាយើងអត់ចេះអា paragraph writing មកសរសេរ essay writing កើតទេអត់កើតទៀតអញ្ចឹងហើយបានគ្រូត្រូវតែដាក់បញ្ចូលទាំងពីរហើយនេះយើងកុំអាននិយាយកន្លែងនេះគ្រាន់ឲ្យស្គាល់តែរូបរាងវាសិនបានហើយអឺយើងមើលប្រធានបទមើលប្រធានបទរបស់វា ជាទូទៅ diploma ច្រើនហ្នឹងចេះ write about your school, write about my school, write about your family, my family ឬក៏ best friend គេទៅសេប្រធានបទស្រួលៗទេតែបើពួកអានេះណាខាងបាក់ឌុបដោយច្រើនទាក់ទងមួយ education ការអប់រំទាក់ទងមួយ technology ហើយក៏ឥឡូវទាក់ទងមួយ social media ដូចជា Facebook technology ដូចជាទូរស័ព្ទអីចឹងគឺគេសរសេរប្រភេទកម្រិតខ្ពស់ហើយប្រធានបទរបស់វាវាធូរហើយនឹងស្រាលអានេះស្រាលធូរហើយស្រាលប្រធានបទរបស់វាធូរហើយតឹងហេអានេះខាងនេះស្រាលស្រាលទេនេះដូច my friend នេះយើងមិនស្គាល់គ្នាឯង My friend's name is ឧទាហរណ៍ថា Tida. She's always sad ឧទាហរណ៍ណា I meet her every day. អាពេលទៅសេទៅចឹងឯង I always see her face with crying. អឺឧទាហរណ៍ណាហើយឧទាហរណ៍កែអូនឯងរាជនីទឹកភ្នែកអីអឺងប់ហើយហឹមបើគេទទួលស្គាល់គ្រប់គ្នាហ្នឹង ចង់មកពីណា Okay តទៀត ឆ្ងល់ឡាកន្លែង មក គាត់គាត់ហៅដល់100 180ទៀតនេះចុះគាត់ផ្ទៃក្មេងគាត់សរសេរគាត់អត់ដឹងថាជាមក one paragraph ឯងគាត់សេចុះដល់ទីដងអីទៅខុស អរគុណគណៈអរព្រះគុណឆ្លងអរគុណអឺមុននឹងឆ្លើយសំណួរលោកម្ចាស់បូរ៉ា បិណ្ឌរបបបូរ៉ាអូនស្អីគួយតំសាច់អូនវរកត់អីហើយយើងមើលអានេះបន្តិចសិនចាំឆ្លើយសំណួរលោកអានេះគេដាក់ writing task ពេលដែលគេដាក់ពេលដែលគេដាក់ឲ្យយើងប្រឡងណា style របស់គេគេដាក់បែបហ្នឹងទីមួយគេដាក់ថា write one paragraph at least 80 words about អន្តរនេះអញ្ចឹង about your best friend អញ្ចឹងគេអាចដាក់ថាចូលសរសេរមួយកថាខណ្ឌប្រហែលជាឬក៏យ៉ាងហោចណាស់80ពាក្យហើយក៏គេអាចដាក់អញ្ចឹងចន្លោះ80ដល់100ពាក្យអំពី best friend ដល់ពេលខាងនេះដាក់ថាម៉េច Yeah, write an essay at least 100 words. អញ្ចឹងវាចេញពាក្យនេះ one paragraph ឬក៏គេដាក់ a paragraph តានេះ an essay about អីចឹងមកឬក៏ at least 180 words អញ្ចឹងឃើញរូបវាខុសគ្នាអត់អូនដូច្នេះពេលណាគេដាក់ paragraph ទាញតម្រង paragraph មកដាក់ដូចយើងតែងសេចក្តីអញ្ចឹងពេលណាពន្យល់សរសេរបែបពន្យល់ពេលណាវិភាសាសរសេរបែបវិភាសាតែនេះកាលណាគេឲ្យជាទម្រង់ essay writing យើងត្រូវទាញទម្រង់តាមបែប essay writing មិនតាន់បានទេអញ្ចឹងណាឥឡូវនេះស្គាល់រាងច្បាស់បន្តិចនៅ ថាយើងគួរសរសេរប្រមាណប្រមាណកថាខណ្ឌមិញនេះអឺបាក់ឌុបសរសេរប្រមាណកថាខណ្ឌហឹមប្រហែលជា5កថាខណ្ឌឥឡូវបួកបួកឥឡូវនេះបកទៅសំណេរព្រះអង្គបូរ៉ាព្រះអង្គបូរ៉ាថាចុះបើសិនជាសិស្សអត់ដឹងថាម៉េចអត់ដឹងថា80ពាក្យអញ្ចឹងហី ទី12គឺគេកំណត់ថាយ៉ាងយ៉ាងតិចណាគឺមាន5ប្រកាសខណ្ឌ ហ្នឹងហើយ អាខាងនេះគឺគេថាមួយកថាខណ្ឌដែរប៉ុន្តែឧទាហរណ៍ថាតកតងទី9មួយកថាខណ្ឌអញ្ចឹងអឺគាត់ចេះតែចុះតតទីផ្សេងអញ្ចឹងហើយតកតងនឹងខណ្ឌនោះទៀតឧទាហរណ៍ថាតើយើងគួរតែដឹងកាហ្វេណាគូទៅបន្តទៅណាគូអីទៅ កណាណាអូព្រះគុណលោកសួរថាបើសិនជាឌីប្លូមគេឲ្យសរសេរជាកថាខណ្ឌហើយប្រហែលជា80ពាក្យតែឧបមាថាគាត់ចុះបន្ត3 4ដងអញ្ចឹងណាតើវាខុសអត់អូនខុសអានេះបើខ្មែរវិញកាត់បន្ទុករចនាបថបណ្ដោយខ្មែរយើងបន្ទុករចនាបថព្រោះវាខុសអារចនាបថហ្នឹងរចនាបថរបស់ paragraph គឺយើងសរសេរបន្តគ្នា តាន់បានទេអញ្ចឹងសរសេរបន្តគ្នាតែមួយកថាខណ្ឌទេ one paragraph ទេអញ្ចឹងបើគាត់ចុះបន្តពី3 4ដងអាហ្នឹងស្មើនឹងគាត់សរសេរខុសហើយខុសរចនាបថតែបើអត្តន័យត្រូវគេអាចអនុគ្រោះបានមួយចប់មួយចប់ដល់ពេលអានេះក៏ត្រូវចុះបន្តឲ្យបានត្រឹមត្រូវមានន័យថាចេញមកគឺត្រូវតែច្បាស់5កថាខណ្ឌអញ្ចឹងហ្មងគេអាចសរសេរលើសនឹងបានអត់អីទេតែជាមធ្យមដែលល្អហ្នឹងតែ5កថាខណ្ឌទៅបានហើយ5 paragraph ហ្នឹងទៅបានហើយ តើនេះព្រះអង្គអញ្ចឹងហើយព្រះអង្គសួរថាធ្វើម៉េចពេលណាបានដឹងថាយើងចុះវតតចាំទៅមុខបន្តិចសិននេះអាខាងនេះមែនទេអឺព្រះអង្គសួរថាធ្វើម៉េចឲ្យបានចុះវតតឥឡូវហ្នឹងយើងចុះវតតកើតចាំដល់ពេលរៀនយើងនឹងរៀនពីរបៀបចុះវតតឥឡូវយើងមើលអានេះអានេះជាសេចក្តីសង្ខេបចុងក្រោយហ៎អាងយើងចេញទៅផ្ទះទៅសំបែងសំបែងខ្លួនអាត់ណាឥឡូវនេះអានេះគឺជាសេចក្តីសង្ខេបប្រៀបធៀបឲ្យឃើញអំពីសំណេរឌីប្លូមនិង បាក់ឌុបម្ដងទៀតអានេះសង្ខេបពីលើអាមិញទៀតគេដាក់ថា side by side comparison ការប្រៀបធៀបម្ដងមួយជំហានម្ដងមួយជំហាន ជាមើលទម្រង់របស់វាខាងនេះវាមាន structure វាមាន main focus អានេះចំណុចសំខាន់ណា main focus development ជំហាននៃការសរសេរឬក៏អាកន្លែងដែលយើងអភិវឌ្ឍគំនិតហើយ word count ចំនួនពាក្យហើយដល់ពេល exam នេះគឺការប្រឡងអានេះវាពីរ paragraph writing ជាសំណេរកថាខណ្ឌដល់ពេល essay writing យើងអាចប្រែថាសំណេរអត្ថបទឬក៏ជាសំណេរតែងសេចក្តីតែកុំឲ្យថាទម្រង់តែងសេចក្តីដូចខ្មែរតែដឹងថាវាធំមកខាងនេះអញ្ចឹងអានេះ one paragraph ចុះនេះ five paragraph ដល់ពេលអានេះ one main idea ដល់ពេលអានេះ one main topic អាហ្នឹងយើងកុំអាចឆ្ងល់ឥឡូវនេះទោះទៅរៀនសិនបានកើតគ្រាន់តែដឹងថាវាខុសគ្នាប៉ុណ្ណឹងសិនថាមួយនិយាយពីគំនិតអាមួយនិយាយពីប្រធានបទដឹងតែប៉ុណ្ណឹងសិនទៅបានហើយដល់ supporting detail អានេះយើងអាចដាក់ supporting sentence ក៏បានដែរមានន័យថាអានេះវាមានតែប្រភេទប្រយោគ control អូនអាចប្រែនឹងបានណាប្រយោគ control តែអានេះអត់ទេអានេះគេហៅកថាខណ្ឌ control ឬក៏តួសេចក្តីក៏អត់ដឹងទួទួសិនទេអាហ្នឹងហ៎អានេះយើងរៀនមិញហើយអញ្ចឹងកាលណានិយាយពី paragraph writing សរសេរប្រហែល yeah 80 to 100 words ដល់ពេលអានេះ80 plus ឬក៏ at least 180 words មានថានេះមានថាជាទូទៅ180ពាក្យឡើងហើយហើយអានេះថ្នាក់អីគេ diploma ដល់ពេល essay writing ថ្នាក់បាក់ឌុបអូនមើលអានេះគ្រូសុំថយក្រោយបន្តិចមិនថាបាក់ឌុបមិនថា diploma ទេ សំខាន់មើលអានេះឲ្យច្បាស់ព្រោះបាក់ឌុបជំនាន់មុនខ្លះគេឲ្យសរសេរជា paragraph ដែរតាមបានអញ្ចឹងអ្នកបាក់ឌុបអីជាពិសេសមានន័យថាបើសិនជាគេដាក់ write an essay writing ឬក៏ write an essay គឺយើងសរសេរជាប្រភេទ essay writing តែបើសិនជាឆ្នាំខ្លះគាត់លួមកគាត់ដាក់ថា write one paragraph អញ្ចឹងយើងត្រូវតែសរសេរតាមបែប paragraph ប៉ុន្តែបានអញ្ចឹងយើងគុំងាប់កាឡាថាងឲ្យតា diploma paragraph writing ឲ្យតាបាក់ឌុប essay writing យើងអត់ទេយើងមើលអាហ្នឹងតែដែលគ្រូសង្កេតដោយច្រើនបំផុត diploma គេប្រើ paragraph writing ហើយនឹងបាក់ឌុបគេប្រើ essay writing អញ្ចឹងនេះបញ្ជាក់សារថ្មីបន្តិចណាអញ្ចឹងមេរៀននេះយើងគ្រាន់តែបង្ហាញថាសំណេរ diploma ហើយនឹងបាក់ឌុបវាខុសគ្នាយ៉ាងម៉េចអញ្ចឹងអញ្ចឹងតែមេរៀននេះគ្រាន់តែប៉ុណ្្នឹងឯងដល់ពីថ្ងៃច័ន្ទតទៅយើងនឹងរៀនមួយមួយតែម្ដងអញ្ចឹងគ្រូសង្ឃឹមថាអត់មានអ្នកអវត្តមានទេព្រោះអានេះតែអវត្តមានយើងរៀនអត់តន់គ្នាទេអូននឹងតែប៉ុណ្្នឹងអរគុណច្រើនអូនស្អែកណាស្អែកអីស្អែកជួបគ្នាខ្មែរអញ្ចឹងហ្មង មជ្ឈមណ្ឌលធនធានថ្មី ជួយសឹងប្រុសស្រីបានចែងដឹង លើកទឹកចិត្តសឹងឲ្យខំប្រឹង គឺជាទីពឹងសឹងគ្រប់ប្រាណមជ្ឈមណ្ឌលធនធានថ្មី បងរៀនអងពីចិត្តសនដាន ចំណេងជំនាញទទួលបានឲ្យសឹងគ្រប់ប្រានមានសង្ឃឹមយើងគឺជាខ្មែរត្រូវជួយគ្នា។